លឹកបេងកាយ៉ៅកដាញ់ថែមមួយសន្លឹកទៀតទេបងបងសន្លឹកនេះធំជាងសន្លឹកម្សិលមិញទៀតស្អាតខ្លាំងណាស់បងបងចាំមើលបាញ់ទឹកជូនពុកម៉ែបងប្អូនមើលចាក់ស្ដែងបងបងអាចមើលចាក់ស្ដែងបានអូលិចកាយ៉ៅឡើងច្បាស់ច្បាស់ដិតដិតល្អតែម្ដងលឹកស្អាតមួយនេះនាំខ្នាតមកនៅមុខមួយខាង1ម៉ែត្រ45មួយខាងទៀត1ម៉ែត្រ80កម្រាស់ក្រាស់ជាងមុនកម្រាស់ថ្ងៃនេះរហូតដល់ទៅ15មួយទឹក5បងបងបាទមួយទឹកកន្លះនេះទើបតែបាញ់ទឹកឡើងទេពណ៌ចេញមកភ្លឺចែងចាំងកាយ៉ៅច្បាស់ច្បាស់ដិតល្អតែម្ដងបងបងណាដែលទិញសន្លឹកជាវសន្លឹកមួយនេះធានាតម្លៃពិសេសជូនហើយធានាស្អាតខ្លាំងណាស់បងបងអស់តោះណាតម្លៃដាក់ពិសេសជូនពុកម៉ែបងប្អូនតែម្ដងមួយសន្លឹកនេះបងបងមើលកាយ៉ៅធម្មជាតិបងបងអើយសន្លឹកមួយនេះមិនមែនចេះតែងាយមានទេបងបងណាដែលស្រឡាញ់ពេញចិត្តកុំភ្លេចតាក់ទងមកខាងសិបកម្មសុខាសុខហ៊ានធានាដាក់តម្លៃពិសេសជូនពុកម៉ែបងប្អូនតែម្ដងច្បាស់ច្បាស់បានសន្លឹកស្អាតតម្លៃល្អកុំភ្លេចតាក់ទងមកខាងសិបកម្មសុខាសុខថតច្បាស់ច្បាស់ជូនពុកម៉ែបងប្អូនបាទ។